សេរី2023ខ្លាញ់គោទឹកណាំស៊ីមកជុំនេះហឡូតាចាំអ្នកនាងតោះមកមើលសេរីថ្មីបងប្អូនថ្មីខ្លាំងមែនតើសេរី2023ខ្លាញ់គោទឹកណាំធនីស៊ីនមកជុំឲ្យតែម្ដងបងប្អូនអ្នកនាងចាពិសេសខ្លាំងសម្រាប់មកគ្រឿងនេះតាភីដែលគាត់ចង់បានទៅលើ Ford Ranger Wat Truck សេរី2023នាំចូលឲ្យបងប្អូនអ្នកនាងណាចាទឹកណាំខ្ញុំធនីឲ្យមកលេះឲ្យបងប្អូនតែម្ដងឲ្យមានកន្លែងណាបាញ់ថ្នាំឬក៏ជួសជុលថ្នាំលើឡើងវិញគឺវាខ្លាញ់គោតែម្ដងចង់សារភាពដល់គាត់ចង់បានទៅលើប្រភេទ Ford Ranger Wat Truck សេរី2023ខ្លាញ់គោទឹកណាំស៊ីនមកជុំនេះបងកានលុយចន្លោះ 40% នៃតម្លៃឡានមកអាចដកឡាននេះទៅប្រើប្រាស់ភ្លាមភ្លាមបានដោយមិនមានសិក្សាទំនោមិនឆៃទៅលើ CBC ចាមិនចុះទៅអត់ទីតាំងទេបើផ្លាច់ខាងក្នុងវិញគឺថាថ្មីយកតាមែនតើបងប្អូនអរគុណចាគឺខ្លាញ់ខ្លាញ់គោតែម្ដងចាអញ្ចឹងកុំភ្លេចទីតាំងសំណាគឺខ្ញុំនាំចូលគ្រប់ប្រភេទឡានតែម្ដងប្រភេទ Ford Ranger Wat Truck XRT ចាគឺមានទាំងអស់ចឹងសារភាពដល់គាត់ចង់បានទៅលើសេរីថ្មីថ្មីចាចង់ស្នើមួយមួយខាងឃ្លាក់ដកឡានទៅប្រើភ្លាមភ្លាមដោយមិនសិក្សាចំណងបងប្អូនអរគុណបងទិញបងមួយមួយឃ្លាក់ដូចទិញសេវាលុយសុទ្ធកុំភ្លេចកាន់ឯកសារពីសិលឹកតញ្ញាបានធ្វើគូសាកូពីលុយចូលរួមមុនចន្លោះ 35 ទៅ 40% អាចដកឡានទៅប្រើផ្ទះភ្លាមភ្លាមដោយមិនចាំពេលវេលាសាស្អែកទេបងប្អូនចាកុំភ្លេចទៅសំណាងនៅខាងវិញស្រេងម្ដងផែស្ងួតសឹងអូខេបាយបាយ